បាទសូមជម្រាបសួរកញ្ញាប្រិយតាសានិងសូមជម្រាបសួរដល់ទស្សនិកជនដែលកំពុងតាមដានប៉ុស្តិ៍ព័ត៌មាន BTV នៅក្នុងគណៈនេះទាំងអស់ផងដែរបាទពាក់ព័ន្ធទៅនឹងស្ថានភាពកម្ពុជានៅដងទន្លេទាំង4នៅក្នុងខេត្តស្ទឹងត្រែងប៉ុន្តែសម្រាប់ប្រធានមន្ត្រីសន្តិសុខនិងឧតុនិយមខេត្តស្ទឹងត្រែងបានតាមដានយកតែកម្ពុជាទន្លេ3ទេគឺមានទន្លេមេគង្គទន្លេសេសាននិងទន្លេសេកុងបាទហើយបើតាមការបញ្ជាក់ពីលោកសុនឆាំបាទអនុប្រធានមន្ត្រីសន្តិសុខនិងឧតុនិយមខេត្តស្ទឹងត្រែងលោកក៏បានបញ្ជាក់ថាសម្រាប់កម្ពុជាទឹកបាទប្រហែលថ្ងៃនេះគឺមានការហក់ឡើងចិត្តដល់កម្រិតប្រកាសឲ្យប្រុងប្រយ័ត្នបាទគឺនៅល្ងាចម្សិលមិញបាទនៅថ្ងៃទី24ម្សិលមិញនេះគឺមានកម្ពស់10ម៉ែត្រ51បាទហើយដល់ព្រឹកទៀតនឹងព្រឹកនេះបាទព្រឹកថ្ងៃទី25ខែកញ្ញា2024នេះទីទឹកបានប្រក់បន្តិចហើយសម្រាប់ទន្លេមេគង្គគឺនៅត្រឹមតែកម្ពស់10ម៉ែត្រ0.5 តែ10ម៉ែត្រ40តែប៉ុណ្ណោះបាទហើយទន្លេសេសាននៅល្ងាចផលមិញនេះគឺមានកម្ពស់9ម៉ែត្រ26ដោយឡែកនៅព្រឹកនេះព្រឹកថ្ងៃទី25នេះគឺស្រក់នៅត្រឹមតែ9ម៉ែត្រ0.5តែប៉ុណ្ណោះនេះទន្លេសេសានហើយទន្លេសេកុងឯនោះវិញគឺនៅល្ងាចផលមិញមានកម្ពស់8ម៉ែត្រ80ហើយនៅព្រឹកនេះគឺនៅស្រក់នៅត្រឹមតែកម្រិត8ម៉ែត្រ58តែប៉ុណ្ណោះនេះស្ថានភាពកម្ពុជាទឹកហើយចំពោះស្ថានភាពអាកាសធាតុបាទនៅក្នុងខេត្តស្ទឹងត្រែងរយៈពេលមួយសប្តាហ៍ហើយបាទគឺថាភ្លៀងស្រកធ្លាក់រហូតហើយបើតាមរបាយការណ៍ពីប្រធានមន្ត្រីសន្តិសុខទឹកហ្នឹងគឺលោកបានបញ្ជាក់ថានៅថ្ងៃនេះផ្ទាល់គឺថាគឺភ្លៀងតាំងពីព្រឹករហូតដល់ថ្ងៃត្រង់នេះហើយចាប់ពីម៉ោង12រហូតដល់ម៉ោង3គឺថាមានការរាំងបន្តិចហើយចាប់ពីម៉ោង3រហូតដល់ពេលយប់គឺថាអាកាសធាតុបានបន្តឲ្យមានជាក់ទៀតហើយបាទហើយជុំវិញការហក់ឡើងកម្ពស់ទឹកចិត្តដល់កម្រិតប្រកាសឲ្យប្រុងប្រយ័ត្ននេះតាមការបញ្ជាក់ពីលោកម៉ែនគង់បាទអ្នកនាំពាក្យរដ្ឋបាលសាលាខេត្តលោកក៏បានបញ្ជាក់ថាកម្រិតទឹក10ម៉ែត្រ40នេះគឺមិនមែនជាកម្រិតទឹកប្រកាសអសន្នទេគឺកម្រិតទឹកប្រកាសឲ្យមានការប្រុងប្រយ័ត្នហើយលោកក៏បានបញ្ជាក់បន្ថែមថាពាក់ព័ន្ធទៅនឹងការហក់ឡើងដល់កម្រិតចិត្តដល់កម្រិតប្រកាសឲ្យមានការប្រុងប្រយ័ត្ននេះគឺលោកបានបញ្ជាក់ថាអាជ្ញាធរខេត្តក៏ដូចជាប្រធានគ្រប់គ្រងគ្រោះមហន្តរាយខេត្តនេះក៏បានត្រៀមនិងរៀបចំនៅឧបករណ៍ជួយបាយសម្ភារៈអីហ្នឹងដើម្បីជួយទៅដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលមានការលិចលង់ព្រោះថាកម្រិតទឹកនេះកម្ពស់នៅ10ម៉ែត្រជាងនេះមានការហូរទៅដល់តំបន់ទំនាបមួយចំនួនហើយហើយក៏មានការចូលលិចលង់ទៅដល់ផ្ទៃដីស្រែចំការរបស់ប្រជាពលរដ្ឋមួយចំនួនផងដែរហើយនៅក្នុងនោះក៏មានការលិចលង់ផ្ដាច់ទៅដល់ផ្លូវដូចជាស្ពានលូមួយចំនួននៅក្នុងបណ្ដាស្រុកមួយចំនួនដែរហើយដើម្បីកាន់តែជិតច្បាស់សូមស្ដាប់ការបញ្ជាក់របស់លោកម៉ែនគង់ទាំងអស់គ្នាបាទសូមការគម្រាបជូនដែរថាកម្រិតកម្ពស់ទឹកនេះគឺជាកម្រិតកម្ពស់ទឹកដែលយើងត្រូវប្រកាសឲ្យមានការប្រុងប្រយ័ត្នមិនមែនជាកម្រិតកម្ពស់ទឹកដែលត្រូវប្រកាសអសន្នទេតែទោះជាយ៉ាងណាគឺគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយខេត្តដែលផ្ដោតទៅលើស្ថានភាពនៃការកើតឡើងកម្រិតកម្ពស់ទឹកជាបន្តបន្ទាប់និងពេលខ្លះមានហាក់ដូចជាមានលម្អិតលឿននោះគឺបានត្រៀមលក្ខណៈសម្បត្តិរួចរាល់នៅកម្លាំងសរុបមធ្យោបាយសរុបនិងធនធានសរុបជារួមគឺយើងមានផែនការឆ្លើយតបទៅតាមគោលដៅនីមួយៗរួចហើយហើយកម្លាំងរបស់យើងទាំងអស់បានចែកបែងចែកទៅតាមគោលដៅនីមួយៗដែលជាកម្លាំងរបស់គណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយខេត្តហើយមានកម្លាំងសរុបទាំងអស់នៅក្នុងគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តទាំងនៅថ្នាក់មូលដ្ឋានឃុំសង្កាត់ទាំងនៅមូលដ្ឋានក្រុងស្រុកនិងជារួមនៅថ្នាក់ខេត្តម្ដង
ទន្ទឹមនឹងនោះដែរគឺគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយខេត្តដែលផ្អែកលើស្ថានភាពនៃអាកាសធាតុនេះគឺបានធ្វើសេចក្តីជូនដំណឹងទៅដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋតាមរយៈប្រព័ន្ធនៃការប្រកាសបានដឹងមុនគេហៅថា EWS 1294ខ្ញុំបានជូនដំណឹងដល់ប្រជាពលរដ្ឋក្នុងសហគមន៍បានរួចរាល់ដើម្បីត្រៀមយើងឃើញហើយថាស្ថានភាពនៃការកើនឡើងកម្ពស់ទឹកនេះបានបណ្ដាលឲ្យកម្រិតកម្ពស់ទឹកបានហូរចូលទៅដល់តំបន់មូលដ្ឋានមួយចំនួនផងដែរដែលមានផលប៉ះពាល់ទៅលើផ្ទៃដីបង្កកើនផលហេដ្ឋារចនាសម្ព័ន្ធផ្លូវនិងលំនៅឋានប្រជាពលរដ្ឋមួយចំនួនតូចហើយមិនអស់ពេលនេះនៅមូលដ្ឋាននៃក្រុងស្រុករបស់យើងនៅក្នុងខេត្តសង្កែនេះបាទចលនផលាតាមការបញ្ជាក់ពីអាជ្ញាធរគឺបានបន្តត្រៀមលក្ខណៈនៅក្នុងការជួយទៅដល់បងប្អូនប្រជាពលរដ្ឋសិនបើមានករណីដែលហក់ឡើងទឹកឡើងកម្ពស់ពោះជាងនេះឬក៏ប៉ះពាល់ច្រើនបន្ថែមទៀតទៅដល់ប្រជាពលរដ្ឋសម្រាប់ស្ថានភាពទឹកតាមការបញ្ជាក់ពីតួលេខល្ងាចថ្ងៃម្សិលមិញមានការហក់ឡើងហើយមកដល់ព្រឹកមិញរៀងស្រកបន្តិចតែស្រកតិចទេអញ្ចឹងបើសិនជាថ្ងៃនេះភ្លៀងអាចនឹងថាមានការឡើងទៀតក្រៅតែពីឡើងដោយសារតែទឹកភ្លៀងទឹកទន្លេមេគង្គខេត្តស្ទឹងត្រែងផ្នែកខាងលើវិញពីព្រោះយើងជាប់ជាមួយនឹងខាងប្រទេសឡាវមានការបើកវាទឹកឬក៏មានស្ថានភាពបែបណាដែរទើបរយៈពេលប្រហែលថ្ងៃនេះហាក់បីដូចជាមានការហក់ឡើងរៀងច្រើនដែរហើយជិតដល់កម្រិតនៃការប្រុងប្រយ័ត្ននោះលោកផល្លាចា៎បាទពាក់ព័ន្ធទៅនឹងស្ថានភាពការហក់ឡើងកម្ពស់ទឹកហើយសម្រាប់ព្រឹកនេះមានការប្រកចុះបន្តិចនេះតាមការព្យាករណ៍របស់មន្ត្រីសន្តិសុខទឹកគឺថាបើសិនជាមានការហក់ឡើងនៅតាមដងទន្លេមេគង្គក៏ដូចជាទន្លេផ្សេងៗទៀតក្នុងខេត្តស្ទឹងត្រែងនេះនោះត្រាតែខាងប៉ែកប្រទេសឡាវបាទមានប្រទេសឡាវប្រទេសថៃចិនវៀតណាមជាដើមហ្នឹងគឺមានអាកាសធាតុជាងធ្លាក់ក៏ដូចជាមានស្ទុះអីហ្នឹងប៉ុន្តែបើតាមការបញ្ជាក់នៅព្រឹកមិញនេះលោកសិនឆាំបានបញ្ជាក់មក BTV យើងថាទឹកនៅដងទន្លេមេគង្គក៏ដូចជាទន្លេសេសានសេកុងស្រក់នេះក៏ដោយសារតែនៅប៉ែកខាងឡាវហ្នឹងគឺមានការល្អប្រសើរសម្រាប់អាកាសធាតុហើយដងទន្លេមេគង្គនៅខាងប្រទេសឡាវហ្នឹងក៏មានការស្រក់ចុះដូចនេះហើយទៅបណ្ដាលឲ្យដងទន្លេនៅក្នុងខេត្តស្ទឹងត្រែងហ្នឹងក៏បន្តដកចុះបន្តិចវិញដែរប៉ុន្តែបើសិនជាអាកាសធាតុនៅខាងប៉ែកខាងលើប្រទេសកម្ពុជាយើងជាពិសេសនៅខាងប្រទេសឡាវទីអីហ្នឹងមានជាងចាក់ច្រើនហើយដងទន្លេមេគង្គមានការហក់ឡើងនៅខាងប៉ែកខាងឡាវហ្នឹងជាពិសេសនៅទន្លេមេគង្គនិងទន្លេសេពៀននៅក្នុងខេត្តចម្ប៉ាស័កនិងខេត្តអត្តពឺហ្នឹងគឺថាសម្រាប់ខេត្តស្ទឹងត្រែងនឹងយើងអាចនឹងប្រឈមនឹងហក់ឡើងបន្តទៀតហើយហើយយើងឃើញថានៅក្នុងកម្រិត10ម៉ែត្រ40នៅព្រឹកនេះគឺថាវាជិតនឹងដល់កម្រិតប្រកាសឲ្យប្រុងប្រយ័ត្នហើយព្រោះប្រកាសប្រុងប្រយ័ត្នសម្រាប់ទន្លេមេគង្គនេះគឺ10ម៉ែត្រ70ហើយប្រកាសទន្លេមេគង្គនេះប្រកាសអសន្នគឺកម្រិត11ម៉ែត្រ30បាទចា៎អរគុណលោកផល្លាដែលបានជម្រាបជូនទៅដល់ទស្សនជនពីស្ថានភាពទឹកនៅខាងខេត្តស្ទឹងត្រែងហើយមានអ្វីវិវត្តថ្មីយើងនឹងទំនាក់ទំនងទៅលោកបន្តទៀតជម្រាបលាអាចារ្យ